ឡូវយើងត្រូវទៅជ្រើសរើសកម្មវិធីជូនគាត់ចង់ផ្លាស់ប្ដូរទៅនៅផ្ទះថ្មីអញ្ចឹងបងប្អូនចូលទៅឲ្យមើលកន្លែងណាគឺចូលនៅផ្ទះថ្មីអញ្ចឹងនេះចូលនៅផ្ទះថ្មីនេះបងប្អូនឃើញទេចូលនៅផ្ទះថ្មីយើង scroll មកខាងក្រោមចូលនៅផ្ទះថ្មីបន្ទាប់មកទៀតគឺបងប្អូនឃើញនៅវាបើកឲ្យយើងបំពេញតើទៅនៅផ្ទះថ្មីនឹងចង់ទៅនៅផ្ទះថ្មីក្នុងខែណាឧទាហរណ៍យើងចង់ទៅនៅគាត់ចង់ទៅនៅផ្ទះថ្មីនៅខែមិនិនាបាទខែមិនិនាអឺផ្ទះគាត់បែរមុខទៅទិសណាឧទាហរណ៍ទៅទិសលិចបាទទិសលិចទី3អញ្ចឹងទៅយើងបញ្ចូលទិសផ្ទះឲ្យបានត្រឹមត្រូវមកបន្ទាប់មកទៀតគឺកន្លែងនេះគឺវាបើកមើលថាតើបងប្អូនចង់ឲ្យវារកដោយលក្ខខណ្ឌទូលាយឬក៏ចង្អៀតចង្អៀតនិងទូលាយគឺន័យខុសគ្នាទូលាយគឺបានន័យថាយើងសម្បូរថ្ងៃល្អប៉ុន្តែថ្ងៃហ្នឹងអាចល្អកម្រិតមធ្យមនិងកម្រិតល្អខ្លាំងតែបើយើងចង់បានល្អខ្លាំងគឺយើងយកលក្ខខណ្ឌចង្អៀតមកបងប្អូនគាត់ចុចទៅលក្ខខណ្ឌចង្អៀតទៅអាហ្នឹងគឺល្អខ្លាំងហ្មងណាអញ្ចឹងល្អខ្លាំងអញ្ចឹងថ្ងៃដែលយើងរើសបានគឺវាអត់ច្រើនទេក្នុងមួយខែអាចមាន2ថ្ងៃឬក៏1ថ្ងៃឬក៏3ថ្ងៃអស់ហើយដែលយើងរកបានណាឥឡូវយើងចុចយកចង្អៀតចុះហើយយើងយកឈ្មោះប្តីគឺតារាឈ្មោះប្រពន្ធគឺវត្តតីអញ្ចឹងនៅពេលដែលបងប្អូនចូលអញ្ចឹងគឺវាយើងបាច់បំពេញអីទាំងអស់គឺវាទាញយកពីអ្វីដែលយើងបញ្ចូលខាងដើមនោះស្វ័យប្រវត្តិឥឡូវបន្តមកទៀតគឺយើងចុចលើប៊ូតុងស្វែងរកនៅពេលដែលចុចស្វែងរកបងប្អូនឃើញខាងក្រោមជាលទ្ធផលណាជាលទ្ធផលល្អមែនតើនេះបងប្អូននេះឃើញទេជាលទ្ធផលនេះខ្ញុំបរិយារៀងធំបន្តិចដើម្បីបងប្អូនស្រួលមើលបាទបរិយាធំបន្តិចនេះបងប្អូនឃើញទេឃើញនៅពេលដែលយើងចូលមកគឺយើងឃើញថាវារើសបានមួយថ្ងៃដែលល្អសម្រាប់តារាហើយនឹងវតីទៅនៅផ្ទះថ្មីគឺថ្ងៃទី10បាទថ្ងៃបងប្អូនចុចមកមើលថ្ងៃទី10ហ្នឹងគឺវាបង្ហាញនេះឆ្នាំ2026ខែមិនិនាថ្ងៃទី10កន្លែងនេះជាព័ត៌មានសម្រាប់គ្រូចិនសែទេឬក៏បងប្អូនដែលចេះចិនសែណាតែបើបងប្អូនអត់ចេះទេគឺមិនបាច់ខ្វល់ខ្វាយពីវាទេមិនបាច់ខ្វល់ខ្វាយពីវាទេគឺបងប្អូនទៅមើលម៉ោងបដ ாய் ទៅមើលម៉ោងគឺដើម្បីយើងដឹងថាម៉ោងណាគឺជាម៉ោងដែលល្អនៅពេលហ្នឹងគឺបងប្អូនឃើញវាផ្ដល់ជាជំរើសម៉ោងដោយសារហ្នឹងគឺតាក់ទងជាមួយនឹងហុងស៊ុយលំនៅឋានផងយើងទៅនៅផ្ទះថ្មីយើងចង់ឲ្យផ្ទះថ្មីរបស់យើងគឺយើងចូលទៅនៅចំមានពេលមានហុងស៊ុយល្អដូច្នេះជំរើសម៉ោងដែលល្អជាងគេបំផុតគឺបងប្អូនយកជំរើសម៉ោងដែលខ្ញុំដាក់ជូននៅខាងលើហ្នឹងហើយខាងលើបើសិនយើងអាចអនុវត្តកើតណាប៉ុន្តែបងប្អូនមើលណាម៉ោងប៉ុន្មានហើយម៉ោង21ទៅកាន់ម៉ោង22:59វត្ថុពេលយប់ហើយយើងទៅនៅមិនកើតយើងទៅនៅអត់កើតទេអញ្ចឹងនៅក្នុងន័យនេះគឺយើងអាចពិចារណាទៅលើម៉ោងខាងក្រោមនេះណាម៉ោងខាងក្រោមនេះឥឡូវម៉ោងខាងក្រោមផ្ដោតទៅលើម៉ោងពណ៌ទឹកក្រូចម៉ោងទឹកក្រូចគឺជាម៉ោងដែលល្អបំផុតប៉ុន្តែអ្វីដែលសំខាន់យើងត្រូវមើលថាតើម៉ោងណាដែលយើងអាចអនុវត្តបានដែលយើងធ្វើទៅកើតឧទាហរណ៍ម៉ោង3យប់3ទៀបភ្លឺអាហ្នឹងទៅអត់កើតទេម៉ោង5ទៀបភ្លឺអាហ្នឹងអាចទៅកើតហើយនឹងម៉ោង9ព្រឹកបាទម៉ោង9ព្រឹកទៅកាន់ម៉ោង11បាទម៉ោង11ម៉ោងនេះគឺម៉ោងល្អបំផុតយើងអាចអនុវត្តទៅកើតណាបងប្អូនហើយបើសិនបងប្អូនឃើញល្អមធ្យមម៉ោងល្អមធ្យមបានន័យថាបងប្អូនអាចប្រើប្រាស់ម៉ោងនឹងបានបងប្អូនខ្លះគាត់អានទៅឃើញខាងក្រោមឧទាហរណ៍ថាការងារល្អឲ្យគ្មានព្រះចាំជួយបងប្អូនភ័យអីចឹងណាគឺមិនបាច់ភ័យទេបងប្អូនម៉ោងនេះគឺអាចប្រើបានគឺម៉ោងល្អមធ្យមបានន័យថាឆ្លងកាត់ការវិយតម្លៃរបស់ខ្ញុំយ៉ាងតានតឹងម៉ោងនេះគឺជាម៉ោងដែលល្អមធ្យមហើយអញ្ចឹងយើងអាចប្រើបានណាបងប្អូនមិនបាច់ខ្វល់តាក់ទងអត្ថន័យខាងក្រោមក៏បានដែរប៉ុន្តែជាទូទៅបើសិនបងប្អូនអាចប្រើប្រាស់ម៉ោងទឹកក្រូចនេះបានគឺល្អណាល្អឧទាហរណ៍ម៉ោងទឹកក្រូចនេះម៉ោងនេះព្រះមានគេជួយហើយនឹងមានព្រះចាំជួយម៉ោងទឹកក្រូចមួយទៀតគេដាក់ថាម៉េចមានគេជួយហើយនឹងផ្លាស់បាទជីវិតយើងផ្លាស់ប្ដូរបាទហ្នឹងហើយវាបង្ហាញខ្លីៗអញ្ចឹងបងប្អូនងាយយល់ទេងាយយល់សូម្បីយើងអត់ចេះចិនសែសោះក៏យល់ដែរឲ្យតែយើងអានដោយយកចិត្តទុកដាក់ចេះអក្សរខ្មែរអ្វីដែលយើងត្រូវជៀសវាងគឺជៀសវាងប្រើម៉ោងនេះណាបងប្អូនណាជៀសវាងប្រើម៉ោងក្រហមនេះអានឹងជៀសវាងដាច់ខាតហើយมันអាចប្រើបានហើយតែហ៊ានប្រើគឺអត់ល្អហ្មងនឹងជៀសវាងបានជៀសទៅឈីហុងស៊ុយនឹងតារាសាលើទៅកាន់អនាគតដ៏ភ្លឺស្វាង